ơi chia trống nhiên xa quá prong priet ơi đai plong na lu លោកលោកស្រីនិងប្រិយមិត្តម្ដងទៀតនៅក្នុងកញ្ចក់ទូរទស្សន៍សម្លេងខ្មែរអាមេរិកាំងនៅក្នុងរាត្រីនេះគឺជារាត្រីថ្ងៃច័ន្ទទី26ខែកញ្ញាឆ្នាំ2011បន្ទាប់ទៅនេះគឺជាកម្មគឺជាមេតិកាសម្រាប់ថ្ងៃច័ន្ទទី26ខែកញ្ញាឆ្នាំ2011ដែលមានមេតិកាដូចតទៅទី1គឺព័ត៌មានខ្លីៗពីមេតុប្រទេសកម្ពុជានិងទី2គឺសូត្រកំណាបបទកំណាបដោយអ្នកគ្រូផាណានិងបទវិចារណកថាដោយលោកអង្គរធីនិងទី4គឺបទសម្ភាសជាមួយលោកវ៉ាន់ពេជ្រដែលជាបេក្ខជនឈរឈ្មោះឲ្យទីប្រឹក្សាសាលាក្រុង Lowell និងទី5ជាទីបញ្ចប់គឺជាមេតិកាបញ្ចេញមតិប្រជាពលរដ្ឋបន្តទៅនេះខ្ញុំបាទទីបន្ថងសូមលំអរកាយគោរពដល់លោកលោកស្រីនិងប្រិយមិត្តនិងទស្សនិកជនជាទីមេត្រីខ្ញុំបាទសូមជូនព័ត៌មានខ្លីៗពីមេតុប្រទេសកម្ពុជាដូចតទៅព័ត៌មានទី1គឺតាក់ទិនទៅនឹងភាពចម្បងចម្បល់បច្ចុប្បន្នដែលមានការលិចទឹកនៅប្រទេសកម្ពុជានេះជាព័ត៌មានដកស្រង់ខ្លះៗចេញពីវិទ្យុអាស៊ីសេរីដែលមានព័ត៌មានពិស្ដារដូចតទៅបាទទឹកចំនួនជន់លិចប្រាសាទ4នៅខេត្តសៀមរាបអញ្ញាធរអប្សរាបានដាក់បម្រាមមិនឲ្យភ្ញៀវទេសចរចូលទៅទស្សនាប្រាសាទនាគពន់ទេដោយសារតែប្រាសាទនោះកំពុងជន់លិចមានជំរៅជ្រៅនិងមានប្រាសាទចំនួន3ទៀតគឺប្រាសាទតាព្រំប្រាសាទបន្ទាយក្តីនិងប្រាសាទបន្ទាយស្រីដែលមានទឹកហូរចូលតិចតួចដែរនោះគេបានដាក់បម្រាមហាមឃាត់អ្នកទេសចរមិនឲ្យចូលទៅមើលទស្សនានៅប្រាសាទទាំងអស់នោះទេព្រោះមានបញ្ហាសុវត្ថិភាពលោកប៊ុនអរិទ្ធដែលជាអគ្គនាយកនៃអាជ្ញាធរអប្សរាទទួលបន្ទុកការពារសំទោសលោកប៊ុនអរិទ្ធដែលជានាយកនៃអាជ្ញាធរអប្សរាទទួលបន្ទុកការពារនិងថែរក្សាប្រាសាទបុរាណនៅខេត្តសៀមរាបនោះលោកបានមានប្រសាសន៍ការព្រះសៀលថ្ងៃទី30ថ្ងៃសៅរ៍ទី24ខែកញ្ញានេះថាអាជ្ញាធរអប្សរាកំពុងធ្វើការពិចារណាក្នុងការផ្អាកអ្នកទេសចរមិនឲ្យចូលទស្សនាប្រាសាទបុរាណចំនួន2ជាបណ្ដោះអាសន្ននោះគឺប្រាសាទនាគពន់និងប្រាសាទដែលលិចទឹកយ៉ាងខ្លាំងនៅប្រាសាទបន្ទាយស្រីព័ត៌មានទី2ខ្ញុំបាទសូមព័ត៌មានទី2គឺតាក់ទិនទៅនឹងបញ្ហាលើតំបន់ដីដែលត្រូវរដ្ឋាភិបាលរឹបអូសយកនោះគឺជាព័ត៌មានតាក់ទងនៅតំបន់បង្កក់បាទគណៈបកសមរាស៊ីបានដាក់ពាក្យបណ្ដឹងទៅអន្តរជាតិនិងធនាគារពិភពលោកលើករណីនៅតំបន់បង្កក់លោកសុនឆៃប្រធានក្រុមអ្នកតំណាងរាស្ត្រគណៈបកសមរាស៊ីបានឲ្យដឹងថានៅថ្ងៃច័ន្ទទី19ខែកញ្ញានេះគណៈបកសំរងស៊ីបានដាក់ពាក្យបណ្ដឹងប្តឹងទៅកាន់ធនាគារពិភពលោកដើម្បីឲ្យធនាគារពិភពលោករក្សាជំហរភួរជំនួយនិងប្រាក់កម្ចីដល់រដ្ឋាភិបាលកម្ពុជាលោកបានបន្តថាដរាបណាជំនួសរវាងក្រុមហ៊ុនស៊ូកាគូដែលនឹងប្រជាពលរដ្ឋបង្កក់រដ្ឋាភិបាលមិនមានដំណោះស្រាយឲ្យបានសមរម្យនោះទេធនាគារពិភពលោកមិនត្រូវផ្ដល់ប្រាក់ខ្ចីឬជំនួយមកដល់រដ្ឋាភិបាលកម្ពុជាទេលោកសុនឆៃបានបន្តថាគណៈបកសំរងស៊ីក្រៅពីការដាក់ពាក្យបណ្ដឹងទៅធនាគារពិភពលោកគណៈបកសំរងស៊ីនេះក៏បានសរសេរលិខិតមួយច្បាប់ទៀតផ្ញើជូនបណ្ដាប្រទេសម្ចាស់ជំនួយ
ឲ្យបានដឹងឮលើករណីចំនួនបណ្ដឹងពលរដ្ឋទាំងបង្ខំឲ្យចេញពីលំនៅឋាននៅតំបន់បង្កក់នោះដោយអស់លោកលោកស្រីបានឃើញនៅក្នុងវីដេអូនេះស្រាប់ហើយមន្ត្រីក្រមការងារពិសេសសិទ្ធិលំនៅឋានមានប្រសាសន៍ដោយចង់ឃើញរកការដំណោះស្រាយរបស់រដ្ឋាភិបាលលើករណីចំនួននៅតំបន់បង្កក់ដែលធ្វើឡើងតាមរបៀបប្រទេសមានច្បាប់ទម្លាប់ត្រឹមត្រូវសូមបងប្អូនទស្សនិកជនទស្សនានៅវីដេអូខ្លីៗដែលតាក់ទិនទៅនឹងបញ្ហាចំនួនដីឃ្លីនៅបង្កក់នេះបាទកាលពីថ្ងៃ16ខែកញ្ញាឆ្នាំ2011នេះសមាជិករដ្ឋាភិបាលប្រទេសកម្ពុជាបានវាសម្ពងទៅលើអ្នកភូមិបង្កក់ម្នាក់ឲ្យរងរបួសបែកក្បាលធ្ងន់ធ្ងរបញ្ជូនទៅកាន់មន្ទីរពេទ្យជាបន្ទាន់ក្នុងនោះអាជ្ញាធរក៏បានជួយការពារគ្រឿងចក្ររបស់ក្រុមហ៊ុនឲ្យឈូសកំទេចផ្ទះប្រជាពលរដ្ឋអស់ចំនួន8ល្វែងទាំងមិនមានដំណោះស្រាយដើម្បីគម្រាមអ្នកភូមិបង្កក់មិនឲ្យចេញពីលំនៅឋានរបស់ខ្លួនដោយសារយើងមានបញ្ហានៅសំឡេងរបស់កម្មវិធីទូរទស្សន៍យើងអស់លោករស្មីមិនបានលើសំឡេងក្នុងវីដេអូនេះទេប៉ុន្តែដូចអស់លោករស្មីបានឃើញនៅវីដេអូដែលតាក់ទិនទៅការដេញប្រជាពលរដ្ឋចេញពីដីឃ្លីរបស់គាត់បានបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានផ្សេងទៀតដែលតាក់ទិនទៅនឹងបញ្ហាផ្សេងផ្សេងពីប្រទេសមេតោប្រទេសកម្ពុជាផងដែរការដំណោះស្រាយទៅនឹងឬការជួយសង្គ្រោះភ្លាមភ្លាមរបស់ប្រទេសកម្ពុជានៅពេលទឹកជំនន់នេះជាបញ្ហាមួយដែលជាព័ត៌មានមួយដែលតាក់ទិនទៅនឹងបញ្ហាទឹកជំនន់នោះផងដែរដូច្នេះសូមខាងអស់លោកបច្ចេកទេសចាក់វិរឿងទឹកជំនន់ទៅថែមបន្តិចទៀតបាទស្ថានភាពនៅស្ថានភាពទឹកជំនន់នៅពេលថ្មីនេះបានធ្វើឲ្យដីស្រែជាង 160,000 ហិកតាលិចលង់និងមានប្រជាពលរដ្ឋចំនួនជាង 13,400 គ្រួសារត្រូវបានចលៀសទៅទីទួលសុវត្ថិភាពនៅក្នុងខេត្តចំនួន14ខេត្តទាំងនោះមានដូចជាខេត្តព្រះវិហារខេត្តកំពង់ធំខេត្តបន្ទាយមានជ័យខេត្តស៊ីមរាបប៉ៃលិនខេត្តកំពង់ចាមក្រចេះស្ទឹងត្រែងព្រៃវែងខេត្តកណ្ដាលកំពង់ឆ្នាំងនិងរាជធានីភ្នំពេញជាដើមដោយលោកលោកស្រីបានឃើញក្នុងវីដេអូនេះស្រាប់បងប្អូនប្រជាពលរដ្ឋខ្មែរយើងកំពុងតែជីកដីដាក់ក្នុងបាវដើម្បីទប់ស្កាត់នៅទឹកជំនន់ដល់ទីធ្លានដីស្រែរបស់បងប្អូនប្រជាពលរដ្ឋយើងនៅប្រទេសកម្ពុជាបាទដោយសារយើងមិនមានសម្លេងវីដេអូខ្ញុំបាទសូមបន្តព័ត៌មានទៅទៀតលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃទី26ខែកញ្ញាឆ្នាំ2011នេះបានសម្រេចចាត់វិធានការជាបន្ទាន់ច្រើនចំណុចដើម្បីដោះស្រាយគ្រោះទឹកជំនន់ឲ្យមានប្រសិទ្ធភាពនៅតាមខេត្តនានានៅគ្រាដែលទឹកជំនន់នេះបានសម្លាប់មនុស្សជាង60នាក់ទូរលេខនេះសូមបញ្ជាក់ថាគឺមានច្រើនជាង61នាក់ប៉ុន្តែមន្ត្រីជំនាញបានប៉ាន់ស្មានថាចំនួនមនុស្សនឹងស្លាប់នឹងបន្តទៅទៀតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានដឹកនាំកិច្ចប្រជុំទីស្តីការគណៈរដ្ឋមន្ត្រីជាបន្ទាន់មួយនៅវិមានសន្តិភាពនៅព្រឹកថ្ងៃទី26ខែកញ្ញាឆ្នាំ2011នេះដើម្បីដោះស្រាយវិបត្តិទឹកជំនន់នេះរដ្ឋមន្ត្រីក្រសួងព័ត៌មានកលោកខៀវកញ្ញរិទ្ធនិងដែលជាអ្នកនាំពាក្យរាជរដ្ឋាភិបាលបានមានប្រសាសន៍នៅក្រោមកិច្ចប្រជុំនោះថាវិធានការដែលបានសម្រេចនោះគឺការចាំបាច់បំផុតអនុប្រធាននាយកដ្ឋានព័ត៌មាននៃគណៈកម្មការជាតិគ្រប់គ្រងគ្រោះមហន្តរាយគឺលោកកែវីបានថ្លែងថាលោកមានការព្រួយបារម្ភចំពោះស្ថានភាពទឹកជំនន់នៅឆ្នាំ2011នេះលោកបន្តថារហូតមកដល់ពេលនេះចំនួនមនុស្សស្លាប់មិនមែនតែ60នាក់ទេគឺច្រើនជាងនេះទៅទៀតប៉ុន្តែនាយកដ្ឋានរបស់លោកកំពុងតែប្រមូលព័ត៌មានពីអាជ្ញាធរខេត្តដើម្បីជូនអស់លោកដើម្បីជូនប្រជាពលរដ្ឋឲ្យបានដឹងពិតប្រាកដប្រជាពលរដ្ឋម្នាក់ឈ្មោះសេនរាធីនៅឃុំត្រពាំងឫស្សីស្រុកកំពង់ស្វាយខេត្តកំពង់ធំបានថ្លែងថាដីស្រែគាត់ចំនួន2ហិកតារបស់គាត់បានលិចទឹកអស់ទៅហើយលោកគាត់នឹងធ្វើស្រូវប្រដេញទឹកនៅពេលដែលទឹកស្រកលោកកែវីដដែលបានមានប្រសាសន៍ទៀតថាក្រសួងសុខាភិបាលត្រៀមអសុទ្ធ
រួចរាល់អស់ហើយសម្រាប់ព្យាបាលប្រជាពលរដ្ឋដែលរងគ្រោះដោយសារពុះចឹកដោយសារជំងឺអសន្នរោគនិងដោយសាររាកបញ្ហារាកជាដើមលើសពីនេះទៅទៀតក្រសួងសុខាភិបាលក៏បានត្រៀមភ្នាក់ងារសុខាភិបាលដើម្បីព្យាបាលប្រជាពលរដ្ឋនៅទីកន្លែងដែលកើតហេតុនោះដែរបាទនេះជាព័ត៌មានតាក់ទិនទៅនឹងបញ្ហាទឹកជំនន់បន្តទៅទៀតខ្ញុំបានមានព័ត៌មានចុងក្រោយដែលដកស្រង់ជីវជុអសីសេរីផងដែរតាក់ទិនទៅនឹងប្រទេសកម្ពុជាបាទទីជាព័ត៌មានចុងក្រោយខ្លីៗពីប្រទេសកម្ពុជានៅក្នុងរាត្រីនេះព័ត៌មាននេះគឺទាក់ទិនទៅនឹងបញ្ហាវិវាទរវាងប្រទេសខ្មែរនិងប្រទេសថៃពាក់ព័ន្ធទៅនឹងប្រាសាទព្រះវិហារខ្ញុំសូមបញ្ជាក់ថារដ្ឋាភិបាលរដ្ឋមន្ត្រីថៃដែលបានជាប់ឆ្នោតថ្មីនេះបានធ្វើទស្សនកិច្ចទៅប្រទេសកម្ពុជាដើម្បីដោះស្រាយពីបញ្ហាព្រំដែនរវាងប្រទេសថៃនិងប្រទេសកម្ពុជាប្រទេសខ្មែរនិងប្រទេសថៃប្រកាសបន្តការដោះស្រាយបញ្ហាព្រំដែនដោយសន្តិវិធីមន្ត្រីជាន់ខ្ពស់នៃរដ្ឋាភិបាលកាលពីថ្ងៃសៅរ៍នេះបានអះអាងថាកម្ពុជានិងថៃបានជោគជ័យក្នុងការស្ដារទំនាក់ទំនងឡើងវិញចំពោះបញ្ហាព្រំដែននៅប្រទេសកម្ពុជានិងប្រទេសថៃលោកកឹមសុខាប្រធានគណៈបក្សសិទ្ធិមនុស្សកាលពីថ្ងៃសៅរ៍បានសម្ដែងក្តីព្រួយបារម្ភចំពោះការបាត់បង់ផលប្រយោជន៍ជាតិតទៅនឹងលទ្ធផលការចរចាព្រំដែនក្បែរប្រាសាទព្រះវិហារនិងសមុទ្រដោយសារនាយករដ្ឋមន្ត្រីថៃនឹងអតីតនាយករដ្ឋមន្ត្រីថៃមានទំនាក់ទំនងជិតស្និទ្ធនឹងគ្នាក្តីបារម្ភនេះកើតឡើងបន្ទាប់ពីនាយករដ្ឋមន្ត្រីសំតោសក្តីបារម្ភនេះកើតឡើងបន្ទាប់ពីមន្ត្រីរដ្ឋាភិបាលអះអាងថាកម្ពុជានឹងផ្អាកការទាមទារសំណងជំងឺចិត្តពីប្រទេសថៃដែលយោធាថៃបានបាញ់បំផ្លាញប្រាសាទព្រះវិហារក្បែរប្រាសាទព្រះវិហារនោះនឹងការខាតបង់ប្រាក់ចំណូលពលរដ្ឋកម្ពុជាដែលបានភៀសខ្លួនដោយសារការប្រយុទ្ធគ្នានោះមន្ត្រីនាំពាក្យពីទីស្តីការគណៈរដ្ឋមន្ត្រីគឺលោកផៃសិផានបញ្ជាក់ថារដ្ឋាភិបាលនឹងដោះស្រាយបញ្ហាប្រឈមមុខសំខាន់ៗមួយចំនួនសិនទើបដោះស្រាយបញ្ហាសំណងជាក្រោយលោកកឹមសុខាបានមានប្រសាសន៍ថារដ្ឋាភិបាលកម្ពុជាត្រូវប្រកាន់ជំហររបស់ខ្លួនឱ្យបានរឹងមាំដើម្បីការពារផលប្រយោជន៍ជាតិដោយមន្ត្រីចែកនៃការចរចាជាអតីតរដ្ឋាភិបាលលោកអភិសិទ្ធវិជ្ជាជីវៈនឹងរដ្ឋាភិបាលថ្មីរបស់អ្នកស្រីយ៉ាលីនខ្ញុំសូមទោសគឺអ្នកស្រីយីងឡាស៊ីណាវត្រានោះទេរដ្ឋាភិបាលកម្ពុជានិងថៃបាននៅចុងសប្តាហ៍នេះបានអង្គពីការជោគជ័យរបស់ខ្លួននៃការស្ដារទំនាក់ទំនងការទូតឡើងវិញទំនាក់ទំនងយោធានិងពាណិជ្ជកម្មឡើងវិញក្រោយពីនាយករដ្ឋមន្ត្រីទាំងពីរបានជួបគ្នាអស់រយៈពេល2ម៉ោងក្នុងជំនួបបិទទ្វារនៅវិមានរដ្ឋាភិបាលនាយករដ្ឋមន្ត្រីថៃអ្នកស្រីយីងឡាស៊ីណាវ៉ាត់បានមានប្រសាសន៍ថាប្រទេសទាំងពីរអាចស្ដារសហប្រតិបត្តិការលើគ្រប់វិស័យសម្រាប់ប្រជាជាតិនៃប្រទេសទាំងពីរអ្នកស្រីបានបន្តថាចំពោះបញ្ហាដោះស្រាយព្រំបញ្ហាព្រំដែននៅក្បែរប្រាសាទព្រះវិហារនោះអ្នកស្រីនិងលោកហ៊ុនសែនយល់ព្រមដោះស្រាយតាមយន្តការគណៈកម្មាធិការព្រំដែនទូទៅដោយគោរពទៅតាមសាលដីកាតុលាការយុត្តិធម៌អន្តរជាតិតាក់ទងទៅនឹងអ្នកទោសជនជាតិថៃ2នាក់ដែលជាកម្មជនក្រុមអាវលឿងនោះពួកគេត្រូវជាប់ពន្ធនាគាររយៈពេល2/3ជាមុនសិនទើបភាគីកម្ពុជាអាចស្នើឲ្យមានការលើកលែងទោសឬកាត់បន្ថយទោសនោះបានរដ្ឋាភិបាលកម្ពុជាបានអះអាងលទ្ធផលវិជ្ជមានស្រដៀងគ្នានេះដែរអ្នកនាំពាក្យនៃទីស្តីការគណៈរដ្ឋមន្ត្រីគឺលោកផៃសិផានបានបញ្ជាក់ថាកម្ពុជាមិនបានធ្វើសម្បទាច្រើនទៅលើភាគីថៃនោះទេដោយកម្ពុជានឹងបន្តការដោះស្រាយព្រំដែនតាមសាលដីកាតុលាការយុត្តិធម៌អន្តរជាតិចំណែកបញ្ហាសមុទ្រក្នុងតំបន់ត្រួតស៊ីគ្នាប្រទេសកម្ពុជានឹងអនុវត្តតាមអនុស្រណៈឆ្នាំ2011នៅក្នុងថ្ងៃនេះព័ត៌មានខ្លីៗមានបន្ទោសប្រទេសកម្ពុជាគឺសូមចប់តែប៉ុណ្ណេះហើយមុននឹងបញ្ចប់ខ្ញុំបាទសូមប្រកាសបុណ្យមរណភាពមួយដែលអរលោកលោកស្រីដែលគណៈកម្មការសូមឲ្យខ្ញុំមានការប្រកាសដូចនេះមានភាពកបបាយទៅតទៅនេះជាបុណ្យមរណភាពបាទ
នាងខ្ញុំឈ្មោះច័ន្ទវិននិងស្វាមីអៀនអាតព្រមទាំងកូនប្រុសស្រីនិងចៅប្រុសស្រីនិងក្រុមគ្រួសារទាំងអស់មានទុកជាទម្ងន់ដោយអ្នកម្ដាយឈ្មោះអែមតោទទួលមរណភាពនៅថ្ងៃអាទិត្យទី15ខែកញ្ញាឆ្នាំ2011ក្នុងជំនាញអាយុ91ឆ្នាំដោយរោគគៀបៀតនៅម៉ោង12ថ្ងៃនៅ Nursing Home នៅទីក្រុង Lowell ហើយលោកស្រីបានឃើញរូបលោកអ៊ំដែលបានទទួលមរណភាពនោះហើយបាទកម្មវិធីបុណ្យគឺថ្ងៃប្រហោះទី29ខែកញ្ញាឆ្នាំ2011ដែលត្រូវនឹងថ្ងៃពីកើតខែអាសត់ពុទ្ធសករាជ2555គឺថ្ងៃប្រហោះទីខែកញ្ញាទី29ពីម៉ោង3ដល់ម៉ោង4រងាចហើយនឹងថ្ងៃសុក្រទី30ខែកញ្ញាឆ្នាំ2011ត្រូវនឹងថ្ងៃទី3កើតខែអាសត់ពុទ្ធសករាជ2555គឺថ្ងៃសូមជាមើលថ្ងៃសុក្រខែថ្ងៃសារថ្ងៃសុក្រ30ខែកញ្ញាគឺម៉ោង7ព្រឹកដល់ម៉ោង12ថ្ងៃត្រង់បាទហើយកាលពេលវេលានោះគឺនៅផ្ទះ Funeral Home គឺម៉ោង8ព្រឹកនៅថ្ងៃសុក្រនោះគឺគេនឹងរៀបចំដង្ហែសពចេញទៅបូជាហើយទីកន្លែងដែលតម្កល់សពនោះគឺលេខ10 Henry Clay Drive នៅ Merrimack State New Hampshire 03054លេខទូរស័ព្ទខាងក្រោមនេះគឺ603-595-9456អាស្រ័យហេតុដូច្នេះពុទ្ធបរិស័ទដែលមានគោលបំណងចង់ចូលរួមនៅក្នុងពិធីសពរបស់លោកយាយអែមតោនេះសូមអញ្ជើញទៅតាមអាស័យដ្ឋានដែលខ្ញុំបានប្រកាសខាងលើនេះបាទសូមអរគុណបន្ទាប់ទៅនេះខ្ញុំបាទសូមជូនវេទិកានេះទៅអ្នកគ្រូខ្ញុំបាទសូមទោសមុននឹងបញ្ជូនវេទិកានីតិនេះទៅអ្នកគ្រូផាណាខ្ញុំបាទសូមប្រកាសនៅលើអ្នកដែលបានឧបត្ថម្ភនៅកម្មវិធីសំឡេងខ្មែរអាមកាំងយើងខ្ញុំគឺលោកលូវីពិនដែលលោកជាអ្នកដែលលោកជាអ្នករៀបចំដឹកអង្គមកលក់នៅក្នុងទីក្រុង Lowell នេះខ្ញុំសូមប្រកាសថានេះគឺជាលោកលូវីពិនដែលមានឈ្មោះថា Fragan Rai Somali គឺអង្គក្រអូបផ្កាម្លិះរបស់ប្រទេសកម្ពុជាយើងហើយទីអាស័យដ្ឋានរបស់លោកគឺនៅ Chemsworth Street ដូច្នេះលោកលោកស្រីដែលមានគោលបំណងចង់ជួយអង្គខ្មែរយើងបាទសូមអញ្ជើញតាក់ទងលោកលូវីពិននៅអាស័យដ្ឋានខាងលើបាទចាំដូច្នេះបន្ទាប់ទៅនេះខ្ញុំបាទសូមជូននីតិនេះជូនទៅអ្នកគ្រូផាណាដើម្បីអ្នកគ្រូបានសូមកំណាបន្តជូនដល់លោកលោកស្រីនិងប្រិមិត្តអ្នកនិកជនជាទីមេត្រីបន្តទៅទៀតបាទសូមអរគុណខ្ញុំមកផាណាកម្មសូមស្វាគមន៍ដល់អស់លោកលោកស្រីនិងប្រិមិត្តជាថ្មីម្ដងទៀតនាំយកកំណាមួយវគ្គមកសូមជូនអស់លោកអ្នកនាងទាំងអស់ដែលនាងខ្ញុំដកស្រង់ចេញពីសៀវភៅកំរងកំណាអមតៈនិពន្ធដោយលោកជាកែមនីចោតដែលមានចំណងជើងថាបំជុំបិណ្ឌដែលអ្នកខ្ញុំនឹងសូត្រជាបទកកតិសូមអន់ទៅផងបើមានខុសឆ្គងពុំគួកំបីចូលចិត្តឬស្អប់សូមអ្នកអភ័យកុំយើងទៅបីអើយប្រណីផងណាថ្លែងពីបនខ្ជុំកំឡងក្រមុំក្រុមរូមអាត្មាតាំងតែងស្អិនសាងរូមរៀងកាយាជាមួយម៉ាក់ប៉ាអើយធ្វើបនជួបគ្នាក្រុមវត្តទាំងអង្គអត់មានចន្លងប្រទេសកម្ពុជាទីក្រុងជនបទក្រុមវត្តនានាអំមានអើយរុញរាយក្រុងទីលំនៅមីងពូជាតាកមារីកមារាគ្មានចិត្តមងសៅនាំគ្នាត្រសងដើរតាមដងផ្លូវខែមន់អើយរត់ទៅអើយទៅវត្តធ្វើបុណ្យមានបាយសំឡោ
ទៀនធូបបទឹកមុខស្រទន់ផ្កាភ្ញីគ្រប់មុខត្រៀមទុកជាមុនស្ដាប់លោកសោតមួនអើយរំដងទុកភ័យអន់សោមនុងកុំដាក់ស្នូ